អង្ហੰតាំងស្មារតី អោនសេរស័យថ្វាយបង្គំព្រះពុទ្ធដ៏ជាធំ ទ្រង់និយមជាកណ្ដាល រីព្រះអរហន្តាគង់ទិសាសំកាល ព្រះតីត្រេកត្រអាល ទ្រង់ប្រទានធម៌ទេសនា ព្រះសារីបុត្រគង់ខាងស្ដាំ ទាំងសិនចាំព្រះសាស្តា ព្រះអានន្ទគង់បច្ឆមា ក្រោយកាយាព្រះអង្គស្មង ព្រះមង្គលៀនណាគង់ឧត្តរាជឆ្វេងចំពួង ព្រះកដាញញៈទេនោះគង់ទិបចំព្រះភ័ក្រ ព្រះក្វាមតិទេគង់នៅឯពាយ័ព្យជាង ព្រះឧបល័យថេរៈគង់និរដីនៃព្រះអង្គ ព្រះកាសំបថេគង់នៅឯអង្គនេត្រង់ រាហុលបុណ្យព្រះអង្គគង់នៅត្រង់ទិងអីសាន បើអ្នកណាបានយល់ពុតមណ្ឌល គូឲ្យបានទន្ទិញទុងក្នុងប្រាន ថ្វាយបង្គំរាល់យំថ្ងៃ ទុងសងរគាពៀនការអូតបាតជៀសវៀងវៃ សត្រូវទិសទាំង8 ឥតមានអ្វីមកបៀតបាន សួស្តីជ័យជំនះមានដែកជាងរាំងសាប្រាន គ្មានអ្វីប៉ះពាល់បាន សុខសែមខ្សានប្រសើរ។